បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះជួបនិស្សិត4នាក់នៅរោងចក្រផលិតជីធម្មជាតិហុយយន្តបាទអញ្ចឹងបងប្អូនចង់ដឹងថា4នាក់គាត់នេះគាត់ជាអ្នកណាគាត់មកធ្វើអីអាចជួបគាត់អឺតិចដើម្បីស្គាល់បាទសូមសូមអ្នកដំបូងអាចប្រាប់ឈ្មោះ ខ្ញុំបាទឈ្មោះសមុនហុងមកពីវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ស្ពឺ។ OK អ្នកទី2 ខ្ញុំបាទឈ្មោះសំរិទ្ធីមកពីសាលាវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ស្ពឺ។ OK អ្នកទី បាទ 3 មកពីសាលាវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ស្ពឺ។ OK នេះ បាទឈ្មោះស្រីមេងមកពីវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ស្ពឺ។ បាទ OK អរគុណបងប្អូននេះគាត់4នាក់នេះគាត់គឺជាសិស្សកំពុងតែរៀននៅសាលាកំពង់ស្ពឺបាទហើយពីរនាក់នេះគាត់ជានិស្សិតផ្នែកកសិកម្មជំនាញជាសាស្ត្រដំណាំពីរនាក់នេះគឺជំនាញអគ្គិសនីបាទអញ្ចឹងថ្ងៃនេះមានន័យថាក្រុមហ៊ុនហុយយន្តយើងមិនថាថ្ងៃនេះទេឆ្នាំមុនមុនជារៀងរាល់ឆ្នាំយើងតែងតែទទួលសិស្សបាទមកពីសាលាកំពង់ស្ពឺដើម្បីមកធ្វើការក្នុងកំឡុងពេលដែលគាត់រៀនសូត្របាទអញ្ចឹងតែចំណុចពិសេសចង់ដឹងថាហេតុអ្វីបានជាគាត់កំពុងតែរៀនផងគាត់សុខចិត្តមកធ្វើការផងយើងនឹងជួបគាត់ថាតើចំណុចអ្វីដែលគាត់ចង់មកបាទអាចសូមបងអូនបាទហេតុអីបានយើងកំពុងរៀននៅនោះច័ន្ទដល់សុក្របាទប៉ុន្តែសូមមកធ្វើការនៅនេះគឺសៅរ៍សៅរ៍អាទិត្យបាទតាហត់ទេឬមួយក៏មិនឬមួយក៏មានបំណងអីដែលយើងរៀនផងយើងចង់ធ្វើការផង បាទចំពោះការរៀនផងធ្វើការផងហ្នឹងបាទនិយាយថាហត់គឺវាហត់ប៉ុន្តែយើងអាចទទួលបាននៅបទពិសោធន៍ច្រើន បាទ ដូចជានៅក្នុងសាលាគឺយើងរៀនតាទ្រឹស្ដីតែយើង បាទ អត់សូវមានប្រតិបត្តិអីច្រើនដូចយើងមកធ្វើការទេ បាទ អញ្ចឹងយើងមកធ្វើការផងយើងអាចទទួលបានបទពិសោធន៍ច្រើនដល់ពេលដែលយើងចប់ពីការសិក្សាមកគឺយើងមានបទពិសោធន៍ស្រាប់ក្នុងការធ្វើការ បាទ OK អញ្ចឹងនេះហើយជាចំណុចសំខាន់ហើយខ្ញុំគិតថា3នាក់ផ្សេងផ្សេងៗក៏គិតដូចគ្នាដែរណាបាទអញ្ចឹងចំណុចពិសេសរបស់បងអូនបានលើកឡើងនោះគឺល្អមែនតើអញ្ចឹងយើងរៀនបដាយើងធ្វើការបដាយើងរៀននៅសាលាគឺផ្ដោតសំខាន់ទៅលើទ្រឹស្ដីបាទហើយនឹងការអនុវត្តតិចតួចប៉ុន្តែទ្រឹស្ដីដែលយើងរៀននៅសាលាយើងយកអាទ្រឹស្ដីហ្នឹងយកមកអនុវត្តផ្ទាល់នៅកន្លែងធ្វើការបាទទីនេះគឺជារោងចក្រផលិតជីបាទប៉ុន្តែយើងមិនមែនទទួលតែផ្នែក ជីផ្នែកដំណាំទេបាទខាងអគ្គិសនីក៏យើងទទួលដូចគ្នាខាងកុំព្យូទ័រខាងអីក៏យើងទទួលដូចគ្នាក្រុមហ៊ុនមួយគឺយើងមានច្រើនផ្នែកអញ្ចឹងដូចបញ្ជាក់ជូនអញ្ចឹងថាសាលាបច្ចេកវិទ្យាខេត្តកំពង់ស្ពឺគឺជាដៃគូមួយរបស់ក្រុមហ៊ុនហុយយន្តដែលយើងតែងតែជួយគ្នាទៅវិញទៅមកពិសេសគឺការទទួលសិស្សយកមកធ្វើការក្រៅម៉ោងកំឡុងពេលដែលគាត់កំពុងសិក្សាហើយបន្ទាប់មកសិស្សខ្លះដែលគាត់បានរៀនចប់ហើយមានបទពិសោធន៍ខ្លះនៅកន្លែងហ្នឹងក៏យើងបន្តឲ្យគាត់ជាបុគ្គលិកពេញសិទ្ធិដែរហើយក្រៅពីសាលាទាំងអស់ហ្នឹងយើងមានសាលាជាដៃគូច្រើនដូចជានៅខេត្តនៅខាងសាលាព្រែកលៀបនៅខាងចំការដូងខាងសាលានៅខេត្តកំពង់ធំក៏យើងជាដៃគូដែរបាទអញ្ចឹងបងប្អូនក្រៅពីសាលាដែលខ្ញុំរៀបរាប់ជូនបងប្អូនដែលមានសិស្សដែលគាត់ត្រូវការវឹកហាត់ជំនាញអីក៏បានឲ្យតែពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនអាចតាក់ទងមកខាងក្រុមហ៊ុនយើងបានយើងរីករាយនឹងទទួលឲ្យពួកគាត់បានធ្វើការទទួលបទពិសោធន៍ផងនិងមានប្រាក់ឧបត្ថម្ភខ្លះខ្លះជូនពួកគាត់សម្រាប់ការចាក់សាំងទៅវិញទៅមកដែរ OK អរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាទអញ្ចឹងសង្ឃឹមថាយើងនឹងរួមដៃគ្នាធ្វើការដើម្បីសម្រេចនៅផែនការទាំងអស់គ្នាសម្រាប់នៅគោលដៅទាំងអស់គ្នាមិនថាខ្លួនឯងជាសិស្សទេមិនថាក្រុមហ៊ុនដែលចង់បានសមិទ្ធផលពីពីបងប្អូនទេអញ្ចឹងយើងរួមដៃគ្នាសម្រាប់ដើម្បីទទួលបាននៅសមិទ្ធផលណាមួយល្អអាចទទួលយកបានអាចមានអត្ថប្រយោជន៍ទៅដល់អ្នកដែលឧទាហរណ៍ដូចអ្នកដែលគាត់ចាំមើលពីយើងថាតើយើងមានអ្វីជូនពួកគាត់បាទ OK អរគុណម្ដងទៀតសូមជម្រាបលា។